Cả praรูปมนต์ VLOOKUP នៅក្នុងកម្មវិធី Excel បាទរូបមន្ត VLOOKUP ហ្នឹងយើងប្រើសម្រាប់ search ទិន្នន័យជួរដេកតាមតម្លៃ ID ណាមួយបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំឧទាហរណ៍ជាលំហាត់តូចមួយបាទយើង search តាម ID អញ្ចឹងដើម្បី search ID ខ្ញុំសូមដាក់ ID ជា drop down list ដើម្បីងាយស្រួលបង្ហាញអ្នកទាំងអស់គ្នាដាក់ drop down list អ្នកទាំងអស់គ្នាយកមកចុចកន្លែង product ID មកហើយខ្ញុំចូលកន្លែង data បាទចូល data ហើយយើងចូលកន្លែង data tool ហើយ data validation កន្លែង allow នេះយើងចុចយកពាក្យ list បាទហើយយើងទៅចុចតែ select យក ID របស់យើងមកបាទ ID ទាំង5ហ្នឹងពីទី1ដល់ទី5បាទបន្តមកទៀតអ្នកទាំងគ្នាចុច OK មកយើងបានជា drop down list drop down list ហ្នឹងយើងងាយស្រួល select បាទពេល select ទៅងាយស្រួលអ្នកទាំងគ្នាឃើញពីតម្លៃផ្លាស់ប្ដូរបាទយើងកន្លែងហ្នឹងយើងចង់វាយចូលក៏បានតែគាត់ខ្ញុំដាក់ drop down list ដើម្បីងាយស្រួលចុចដើម្បីអ្នកទាំងគ្នាមើលពីការផ្លាស់ប្ដូរអញ្ចឹងបាទបន្តមកទៀត product name កន្លែងហ្នឹងគឺយើងប្រើរូបមន្ត VLOOKUP មកដើម្បី search បាទ VLOOKUP ហើយតម្លៃដែលយើង search គឺតម្លៃ ID ក្បៀស1 table array គឺយើង select លើទិន្នន័យរបស់យើងទាំងអស់តារាងរបស់យើងទាំងអស់បាទក្បៀសមួយទៀតយើងវាយបញ្ចូលតម្លៃជួយឈរបាទ product name ហ្នឹងនៅជួយឈរទី2 product ID ជួយឈរទី1 product name ជួយឈរទី2យើងវាយលេខ2ចូលមកក្បៀសមួយទៀតយើងដាក់ for បាទ for ហ្នឹងគឺពាក្យ default របស់គេឲ្យស្រាប់ទេបាទយើងចូល enter មកបាទអញ្ចឹងនៅពេលអ្នកទាំងគ្នា search តាម ID មកវាផ្លាស់ប្ដូរហើយបាទឈ្មោះវាទាញទៅតាម ID search ID ទីម៉ានឈ្មោះ product វាមកតាមហ្នឹងតើតោងតម្លៃបាទជួរបន្ទាប់អ្នកទាំងគ្នា copy រូបមន្តហ្នឹងតតែមកបាទគ្រាន់តែថាយើងដូរទៅជួរឈរមួយទៅបានហើយបាទខ្ញុំ pass រូបមន្តតតែហ្នឹងមកបាទអញ្ចឹងកន្លែងតម្លៃហ្នឹងគឺជួរឈរទី3ខ្ញុំដូរលេខ2ដាក់តែលេខ3មកហើយបើមានជួរច្រើនជួរទៀតបាទអ្នកទាំងគ្នាធ្វើតតែហ្នឹងគ្រាន់តែយើងដូរទៅជួរឈរទៅអញ្ចឹងពេលខ្ញុំចុចផ្លាស់ប្ដូរ product ID ទៅឃើញវីដេអូហើយបាទហ្នឹងគឺជាការប្រាស់ប្រាស់រូបមន្ត VLOOKUP នៅក្នុងកម្មវិធី Excel បាទដើម្បីយើងងាយស្រួល search ទិន្នន័យណាមួយតាមរយៈ ID បាទហើយនេះគ្រាន់តែជាឧទាហរណ៍ខ្លីទេហើយបើសិន product ID យើងវាយខុសគឺវាចេញថាអត់មានបាទវាចេញថាអត់មានតម្លៃបាទហើយអាពាក្យ for ខាងក្រោយហ្នឹងគឺគេដាក់ដើម្បីចឹងបាទនៅពេលដែលយើងវាយតម្លៃដែលអត់មានគឺវាប្រាប់យើងថាអត់មានតម្លៃទេបាទសូមអរគុណ